ចាជំរាបសួរសួស្តីបងបងចាថ្ងៃនេះនាំបងបងទាំងអស់គ្នាចាមើលវីឡាតូលប្រភេទ B ចាមើលខាងក្នុងផ្ទះណាបងបងចាវីឡាសង់រួច 100% ទិញភ្លាមចូលរស់នៅបានភ្លាមភ្លាមបងបងតោះទៅមើលខាងក្នុងផ្ទះជាមួយនឹងខ្ញុំទាំងអស់គ្នាណាបងបងចាផ្ទះនេះយើងបានក្បាលដី10គុណនឹង19បងបងស្អាតខ្លាំងមែនតើផ្ទះនេះណាបងបងណាស្វែងរកវេលាសង់រួច 100% ទិញភ្លាមចូលរស់នៅភ្លាមភ្លាមកាត់ប្លង់ភ្លាមភ្លាមនេះបងបងចាសាច់ផ្ទះ8គុណ12ណាបន្ទប់គេង4ផ្ទះនេះបន្ទប់គេង4ទៅតែហើយក្តៅក្តៅអត់ទាន់បានសម្អាតទេចាបងបងចាប់អារម្មណ៍អាចមកមើលបានណាចាចំណតឡានចតបាន2គ្រឿងមុខផ្ទះចូលមកដល់ខាងក្នុងធំទលាយស្អាតចាកន្លែងនេះកន្លែងទួលភ្ញៀវអាចរៀបជាសាឡុងរៀបអីមកចាខ្ចីញ៉ាញ់តែម្ដងតែនេះបាន4បន្ទប់គេងនេះបន្ទប់គេងមួយហើយជាមួយនឹងបន្ទប់ទឹកនេះបន្ទប់គេងសម្រាប់បងប្អូនដែលមានសមាជិកម៉ាក់ប៉ាចាស់ចាស់អីចាអាចសម្រាននៅជាន់ក្រោមបានណាចាធំទលាយស្អាតណាស់ចក្រានបាយយើងថែមជូនបែបហ្នឹងឈើចក្រមសល់ដីក្រោយផ្ទះ2ម៉ែត្រសម្រាប់ផ្ទះនេះសម្រាប់បងបងចាប់អារម្មណ៍ប្រភេទ B នេះចាចង់ទិញផ្ទះហើយចា 100% ទិញភ្លាមចូលរស់នៅបានភ្លាមភ្លាមចាកាត់ប្លង់ជូនភ្លាមភ្លាមបងបងតម្លៃបងផ្ដាច់ 85,000 ចាទិញហើយចូលរស់នៅភ្លាមភ្លាមតែម្ដងណាហើយបើសិនជាបងបងចាប់អារម្មណ៍ផ្ទះយើងកំពុងសង់ចាកំពុងធ្វើតម្លៃពេញ 94,000 ចាបងតម្លៃបងផ្ដាច់តាម 79,000 នេះចារងចាំខ្ទង់3ខែកន្លះអីបាននៅទេតម្លៃបងដាច់ 79,000 ហើយបើទិញផ្ទះហើយ 100% តម្លៃបងដាច់ 85,000 បងបងចង់សម្រាប់លក្ខខណ្ឌបងបងអាចកក់ត្រឹមតែ1000 2000ចាសង់សិក្សាបងជាមួយធនាគារក៏បានឬក៏អាចរំលោះចាជាមួយគម្រោងក៏បានណាលក្ខខណ្ឌរំលោះមួយគម្រោងបងបងអាចកក់10ឬ20ឬ30លុយនៅសល់អាចរំលោះប្រចាំខែជាមួយគម្រោង14ខែដែលឥតគិតការប្រាក់បាននេះគឺបន្ទប់សមាជិកគ្រួសារនៅពីរទន្ទឹមគ្នាហើយនេះបន្ទប់ទឹកហើយនេះបន្ទប់មេគ្រួសារឥឡូវនេះយើងទៅមើលបន្ទប់សមាជិកគ្រួសារទី1ណាចាធំទលាយស្អាតធំទលាយស្អាតបន្ទាប់មកបន្ទប់សមាជិកគ្រួសារទី2ធំទលាយស្អាតដូចគ្នាសម្រាប់ផ្ទះប្រភេទ B នេះហើយ 100% យើងមានតែមួយទេណាបងបងយើងមានតែមួយទេយើងនៅសល់តែមួយផ្ទះចុងក្រោយអានេះបន្ទប់ទឹកបន្ទប់ទឹកយើងមានការខណ្ឌកញ្ចក់អញ្ចឹងណាបងបងចាមានការថែមជូនដូចជាម៉ាស៊ីនទឹកក្តៅត្រជាក់ហើយនិងម៉ាស៊ីនត្រជាក់តាមបន្ទប់ទូទស្សន៍ទូតកទៀតណាតែនេះបាន4បន្ទប់គេងនេះបន្ទប់មេគ្រួសារមានបន្ទប់ទឹកនៅក្នុងហ្នឹងអូអ្នកបានទឹកចោលទៅមកលឺឆមានកញ្ចក់ខណ្ឌទៀតនេះចានេះគឺផ្ទះប្រភេទ B របស់យើងណាបងបងបើកភ្លើងសិនឈប់ណានេះបន្ទប់មេគ្រួសារចាអុំទលាយស្អាតមានបន្ទប់ទឹកនៅក្នុងហ្នឹងហើយសរុបទៅ model B នេះមាន4បន្ទប់នៅខាងមាន4បន្ទប់ទាំងអស់នៅខាងលើមាន3នៅខាងក្រោមមាន1ចានេះបន្ទប់មេគ្រួសារអុំទលាយស្អាត វេរ៉ង់ដាចេញមកក្រៅ1ម៉ែត្រសម្រាប់បងបងដែលមានបំណងចាស្វែងរកវីឡាទោលមេឃភ្លៀងហើយដែលយើងមានទីតាំងនៅក្នុងខណ្ឌប្រាច់ព្នៅរាជធានីភ្នំពេញចានិយាយទៅនៅលើផ្លូវនេះយើងនៅសល់តែមួយផ្ទះហ្នឹងទៀតទេចាអមសងខាងហ្នឹងគេនៅអស់ហើយហើយទល់មុខហ្នឹងក៏គេនៅដែរណាចាអញ្ចឹងសម្រាប់បងបងដែលចាប់អារម្មណ៍វីឡាទោលប្រភេទ B របស់យើងនេះចាទិញភ្លាមចូលរស់នៅបានភ្លាមភ្លាមចាដោយមិនមានការរងចាំណាចាតម្លៃបងដាច់85000 free ជូនប្លង់រឹងផ្ទេរកម្មសិទ្ធិបងពុនប្រថាប់ត្រា100%ជាមួយនឹងសម្ភារៈក្នុងផ្ទះមួយចំនួនធំទៀតបើសិនជាបងបងអឺចង់បានចាប់អារម្មណ៍វីឡាបុកគ្រឹះរបស់យើងកំពុងធ្វើចារងចាំរយៈពេល3ខែអីរួចរាល់3ខែអាចនឹង3ខែលើបន្តិចចាតម្លៃពេញ94000ចាបើបងដាច់យើង discount 15,000ណាសម79,000លក្ខខណ្ឌអតិជនអាចបងដាច់ក៏បានបងលុះក៏បានឬក៏កក់10% 20%ហើយ30%ហើយបងប្រចាំខែជាមួយគម្រោងមួយខែ500 500ដល់ឥតគិតការប្រាក់បានឬក៏កក់30ហើយអាចសិក្សាមលុះជាមួយធនាគារមួយខែ500 500រយៈពេល25ឆ្នាំបានចាសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ចា chat ចូល page សួរព័ត៌មានថែមណាចាឬក៏តាក់ទងតាមរយៈលេខនៅក្នុង page នេះឬក៏ខងឃើញនៅក្នុង channel YouTube អីចាអាច call មកកាន់លេខដែលដាក់ក្នុង channel ហ្នឹងបានណាចាយើងមានទាំងផ្ទះហើយ100%ជាមួយនឹងផ្ទះយើងកំពុងសង់ចាសម្រាប់បងប្អូនដែលទិញផ្ទះកំពុងសង់ចាអាចបង់លុយតាមធនាគារសំណងបានឬក៏ចារំលោះជាមួយគម្រោងពី6ខែដល់14ខែបានអត់គិតការប្រាក់ទេចាឬក៏រំលោះជាមួយធនាគារក៏បានដែរឬក៏ទិញផ្ទះហើយតែម្ដងតម្លៃបងដាច់85000ឥឡូវហ្នឹងមានតែមួយផ្ទះទេបងប្អូនវឺតវឺតចាមកមើលច្រើនហើយចាអញ្ចឹងអ្នកណាមកមុនយើងឲ្យបានអ្នកហ្នឹងមុនណាចាបងបងមានចង្អុល chat ចូល page នេះចំណតឡានចតបានពីរគ្រឿងធំទលាស្អាតខ្លាំងមែនតើ។